សួស្តីលោកនាងមានអ្នកស្ដាប់វិទ្យុសំឡេងសហគមន៍បរិយាកោចិត្តីគោរពរាប់អានខ្ញុំបាទអោកឈឿមសូមជូនកម្មវិធីផ្សាយប្រចាំថ្ងៃអង្គារទី ខែកក្កដាគឺសក្តិភាពពីព័ត៌មានជាតិព័ត៌មានអន្តរជាតិសេចក្តីរាយការណ៍ពីសកម្មភាពនានានៅសហគមន៍បរិយាកោសេចក្តីជូនដំណឹងផ្សេងៗនាទីសង្គមវិទ្យារបស់លោកខេងខេមរៈពីក្រុងកូឡំបូសរដ្ឋអូហាយ៉ូនិងបិទកម្មវិធីផ្សាយដោយការអានព្រះត្រៃបិដករួចហើយលំដាប់តទៅទៀតនេះក៏សូមលោកអ្នកទទួលព័ត៌មានរឿងជាតិនិងអន្តរជាតិរាយការណ៍ដោយអ្នកនាងមានសម្បត្តិពីទីក្រុងភ្នំពេញចំណែកខ្ញុំសូមអរគុណនៅពេលនេះខ្ញុំសូមជូនព័ត
ដែលទទួលលុយ5លុយដុល្លារពីលោកហ៊ុនសែនអ្នកភូមិបង្កក់តវ៉ាន់នៅមុខយូអិននឹងទូតជប៉ុនដើម្បីសុំដោះលែងអ្នកស្រីទេវនីអគ្គស្នងការនគរបាលឲ្យប្រើវិធានការបន្សាប់ឥទ្ធិពលអ្នកមាននិន្នាការប្រឆាំងក្រុមប្រជាកម្មសហភាពអឺរ៉ុបរមៀនពីការកើនឡើងការអភិរក្សនយោបាយរបស់បណ្ដាប្រទេសជឿនលឿន អ៊ីស្រាអែលនិងសូដានីចាប់ផ្ដើមជួបវិបត្តិការទូតបន្តពីមានការវិប្រហាអ្នកខ្ញុំសូមជូនព័ត៌មានពុស្តាភារកិច្ចរបស់លោកកែមលីបង្ហាញអំពីការសោកស្ដាយចំពោះសាច់ញាតិរបស់ស្វាមីដែលទទួលលុយ5ម៉ឺនដុល្លារពីលោកហ៊ុនសែនភារកិច្ចរបស់លោកកែមលីបានបង្ហាញការសោកស្ដាយចំពោះសាច់ញាតិរបស់អ្នកស្រីដែលទទួលយកលុយ5ម៉ឺនដុល្លារពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីសាងសង់ចែកដីអ្នកវិភាគរូបនេះ អ្នកស្រីបន្តថានាយកជារួមចាប់តាំងពីអ្នកស្រីចេញមកនៅប្រទេសទី2អ្នកស្រីអត់មានទំនាក់ទំនងជាមួយគ្រួសារខាងប្តីទាំងអស់បើសិនជារូបអ្នកស្រីវិញអ្នកស្រីមិនទទួលយកថាវិការទេព្រោះយើងដឹងហើយថាអ្នកណានៅពីក្រៅខ្នងនេះរឿងនេះខ្ញុំអត់បានដឹងទាំងអស់ដល់ពេលខ្ញុំដឹងខ្ញុំឈឺចាប់ណាស់ដែលខាងគ្រួសារប្តីខ្ញុំគាត់ធ្វើយ៉ាងដូចនេះនេះគឺជាការលើកឡើងរបស់អ្នកស្រីបូរជនាប្រាប់វិទ្យុ អាស៊ីសេរីការពីជប៉ុនដែលវិទ្យុយើងដកស្រង់បន្តយកមកផ្សាយលោកកែមរិទ្ធីសិតដែលត្រូវជាប្អូនបង្កើតរបស់លោកកែមលីបានរៀបរាប់ប្រាប់សារព័ត៌មានហ្វ្រេសញូកាលពីថ្ងៃទី22ខែកក្កដាឆ្នាំ2017ថាលោកហ៊ុនសែនពិតជាបានផ្តល់លុយ5ម៉ឺនដុល្លារសម្រាប់ឲ្យគណៈកម្មការសាងសង់ចេតិយមែន លោកថាថាវិការនេះបានបញ្ចូលក្នុងធនាគាររួចហើយដែលចំពោះករណីភារកិច្ចលោកកែមលីលើកឡើងនោះលោកកែមរិទ្ធីសិតមិនចាប់អារម្មណ៍ទេដោយលោកថានឹងផ្តល់ព័ត៌មាននេះទៅឲ្យបងថ្លៃនៅពេលក្រោយ
លោកប្រធានាធិបតីលោកហ៊ុនសែនបានប្រកាសថាលោកនឹងចូលរួមក្នុងការប្រជុំអន្តរជាតិលើកនេះទៀតលោករដ្ឋាភិបាលសហប្រជាជាតិក្នុងនគរប្រទេសដែលស្រឡាញ់លោកកែមលីជាប្រធានអ្នកការបន្ថែមទៀតដើម្បីសាងសង់ចាក់ដីនេះបង្ហើយ ព្រះរាជគុណបុណ្យបន្ទែងជាអធិការគណៈកម្មាធិការបន់សពលោកបណ្ឌិតកែមលីមានសន្និការថាករណីលោកហ៊ុនសែនផ្ដល់លុយ50,000ដុល្លារឲ្យសាច់ញាតិលោកកែមលីសាងសង់ចេតិយនេះគ្រាន់តែចង់បានប្រជាប្រិយភាពបុគ្គលខ្លួនឯងតែប៉ុណ្ណោះដោយថាមិនបានផ្ដល់ផលប្រយោជន៍សាធារណៈនោះទេបើតាមគណៈកម្មាធិការសាងសង់ចេតិយនេះបានដឹងថាចេតិយនេះត្រូវបានចំណាយអស់ថវិកា15,000ដុល្លារគណៈបច្ចុប្បន្នមានលុយក្នុងដៃតែ 60,000 ដុល្លារកាលពីចុងសប្តាហ៍មុនគួររំលឹកថាកាលពីថ្ងៃទី15ខែកក្កដាឆ្នាំ2015កន្លងទៅលោកហ៊ុនសែនក៏បានផ្តល់លុយ10,000ដុល្លារឲ្យលោកកែមរទ្ធីសិទ្ធដែលថាសម្រាប់សងថ្លៃជំពាក់រៀបចំអាហារបុណ្យខួបមួយឆ្នាំលោកកែមលីនៅភូមិអង្តាកប់ខុំលីបូស្រុកតាមកោះខេត្តតាកែវ គួរបញ្ជាក់ថាលោកកែមលីត្រូវបានខ្មាន់កំភ្លើងបាញ់សម្លាប់កាលពីថ្ងៃទី10ខែកក្កដាឆ្នាំ2006នៅក្នុងស្តាមម៉ាតក្រាស់សង្កាត់តិចម្ដងស្តុបបូកគោមានតែខ្មាន់កំភ្លើងអឿងអាងហើយខ្លួនឯងថាជួបសម្លាប់តែប៉ុណ្ណោះដែលត្រូវបានចាប់ខ្លួននឹងកាត់ទោសក្នុងសំណុំរឿងឃាតកម្មនេះក្រុមអង្គការសង្គមស៊ីវិលជាតិអន្តរជាតិរាប់រយស្ថាប័នទាមទារឲ្យមានការស៊ើបអង្កេតដោយឯករាជ្យនិងរំលាភភាពក្នុងសំណុំរឿងឃាតកម្មលើអ
អ្នកភូមិបង្កតវ៉ានៅមុខយុអិននឹងទូតជប៉ុនដើម្បីសុំដោះលែងអ្នកស្រីទេវនីនៅប្រតិខែនេះតំណាងពលរដ្ឋរងគ្រោះដីធ្លីសហគមន៍បង្កបានដាក់ញត្តិទៅអង្គការសហវិជ្ជាជាតិហៅកថាយុអិននិងបណ្ដាទូតនៃប្រទេសមហាអំណាចនានាប្រចាំកម្ពុជាដើម្បីស្នើចូលរួមតាមដានស្ដាប់ក្នុងសវនកម្មលើករណីអ្នកស្រីទេវនីនៅស្លាវថតដែលធ្វើឡើងនៅរុស្ស៊ីម៉ោងទី ថ្ងៃទី28 7ខែកក្កដាឆ្នាំ2015ខាងមុខនេះអញ្ចឹងហើយហ្នឹងអ្នកដែលរងគ្រោះគឺពួកខ្ញុំទាំងអស់គ្នាហើយពួកខ្ញុំមកតាំងពីម្ដងហើយចាស់អ្វីដែលគេចាត់ជាម្ចាស់សម្រាប់ពួកខ្ញុំគឺអត់ទេតែសម្រាប់ទេវនីគាត់បានធ្វើឲ្យខុសសោះបែរជាគាត់ត្រូវជាប់ពន្ធនាគារហើយគេជឿមួយដែលគេសន្មតតាំងពីគាត់ដល់ពេលនេះហើយឯងទៅតែចាប់ខ្លួនអ្នកស្រីទេវនីយ៉ាងម៉ោដើម្បីជួយខ្លួនអញ្ចឹងវាជាការមួយបើមិនយល់ព
bang thôi thôi quạt thì ca liên qua quạt thì cắp bất bay trong một bất tử lên bao nhiêu phần là bao nhiêu toàn thành năng cả chẳng là bay đẹp nhưng ai trong mắt vì tam ông tu niên niên nó cứ trong lại ông tu niên niên từ ngõ quạt tăng ta ta quạt chia thập tay nữa để cầm chia quạt vì quạt đầu nàng ơi cả ta từ lá ca nơi sọc mái nè ta cái chưa chặt tiền ca từ lâu từ nẹt để không mua còn chưa chặt tiền ca từ lâu từ cha đây cha thế rồi mua còn nẹt đây mình khó sắc để cho anh tốt nẹt đây ở và phân khâu bánh mà nó sắp bị bắn dương mắt nhìn nẹt là chặt tiền là ca khi bấm phốt nẹt đã bắn vừa sắc bắt tay từ chơi sát nên là ca tiêm chia to ở to ba tàu kim chưa được khó bay được phun qua để cho phun qua chuyện cho được khó từ mình chẳng là bay đây phun nhưng trong ba nắng cứ chẳng ai ông tốt niên niên cho từ tăng mưa thật ta สลาตโต้ไอ้ต้องเต้าจะติดคอไอ้เด็กใส่เจ้าหนี้ไอ้ลูกคนนั้นแต่ตามที่ไอ้จะติดคอสุดสลาตโต้บงแต่ไปสิจังริจิตไอ้สังคมจังของว่าพูนยมไหนพูนยมพอไต่แต่รบรบก็สถาบันเนี้ยได้เชี่ยอันตรายเชี่ยแต่ไม่ช่วยกันอันตรายก็มาเลือกพูนยมพอไอ้สถาบันรอดเชี่ยไปใส่ก็ไม่ตาลูกหรือโยรันใจวันใส่ได้เชี่ยมาจ้างอันตรายต้องเนื้อแต่ช่วยพูนยมวัดมาโดนมาโดนไปนี่คือพูนยมไปแต่นี่ไอ้กำแต่สมญาติเชี่ยโบราณแต่บ้านต้องก็คือไอ้กำลังนะ
bản đồ mở cầm nè, phu bằng cọ của bà chụp chung kia là một than tuổi bảy trăm, nơi Campuchia là bấy sông cạnh Andra cúng, chung với số lượng đường nè, sợi tế và ní đầm nàng rồi bảo bố quát đá cho phần thịt kia, đá ăn chỉ thua ở địa về trước một chân mặc hơi. ยังรองนักวิบากจะติดตัวยังรองในการปราบเบื้องซ่าการ
ដោយក៏រឿងមួយក៏តើនៅពីអាចិត្តិធម៌នោះទេដោយក៏រឿងមួយក៏តើនៅពីអាចិត្តិធម៌ដោយសាលាដំបងតែអ្នកស្រីទេវនីមិនបានប្រព្រឹត្តខុសតាមការចោទប្រកាន់មិនមានផលតាងចាមិនមានផលតាងអត់បន្ទុកផងដែរជាហើយចោទប្រកាន់គាត់ជាប់ពន្ធនាគារអត់ទៅ២ឆ្នាំកន្លះហើយអញ្ចឹងគឺយើងប្តឹងមកទន្ទឹមមកតើអ្វីដែលពួកខ្ញុំនៅតែព្យាយាមរកកិច្ចអន្តរាគមន៍ពីអន្តរជាតិក៏ដូចជាអង្គទូតនានានេះគឺពួកខ្ញុំតែងតែមានក្តីសង្
ហើយគឺជាប្រទេសដែលប្រកាន់នៅលទ្ធិប្រជាធិបតេយ្យពិតប្រាកដជាប្រទេសដែលគោរពនៅសិទ្ធិមនុស្សពិតប្រាកដអញ្ចឹងគាត់នឹងអាចដឹងថាតើតឡាការដែលកំពុងតែកាត់សាវនាការអ្នកស្រីទេវនីនៅសាលាតោនេះតើគាត់បានផ្ដោតនៅភាពយុត្តិធម៌តើគាត់កាត់ទោសទៅតាមឆន្ទាលុសិតរបស់គាត់ដែរទេហើយតើអ្នកស្រីទេវនីត្រូវបានប្រព្រឹត្តខុសទៅតាមការចោទប្រកាន់របស់អាជ្ញាធរបើនិយាយពីការរងអំពើហិង្សាពួកយើងដែលជាជនរងគ្រោះនេះ គឺពួកយើងរងគ្រោះដោយសារណាតែអាជ្ញាធរក៏ដូចជាសន្តិភាពខ្ញុំខាងដូនពេញជាក់ស្ដែងដូចជាប្អូនស្រីនឹងខ្ញុំបង្កើតនេះត្រូវឲ្យត្រូវបានអាជ្ញាធរទាត់ឲ្យលូតកូនហើយពេលដែលយើងដឹងទៅគេថាគេអត់មានលទ្ធភាពទេបើគេធ្វើកូនសងយើងវិញបានអានេះហើយគឺជាការឆ្លោយយ៉ាងមើងងាយប្រជាពលរដ្ឋខ្លួនឯងហើយនេះហើយគឺជាការដែលមិនទទួលខុសត្រូវនេះហើយដែលយើងដឹងថាតឡាការស្រុកខ្មែរនេះគាត់មិនអាចទៅរៀនមិនធ្វើការបម្រើប្រជាពល
luôn làm cha cho cốc ấy cha của nhóm squad cốc của nhóm squad là nộp phiếu bài cho địch thua của nhóm squad tháp ban luôn cục hóa ngay nhé đòi sai đòi xa ca áp bị vót đòi xa pla ca áp bị vót bao ra thang ba này chỉ ca áp bị vót khai khai bản soi của nhóm mà hóa ngay pin mặt tay tới chi nẹt tôi cha pin mặt tay tới chi nẹt tôi pin mặt tay tay mà tầng ốc kia nè mình miết sầm mặt tập tiếp được nông trang trong tôn ngay mà ngay ta tiêm tia to và để sai để xa lại ăn miếng chùm rốt ai côn luôn này hay qua ngay của nhóm thời ban là nhà thô liệt qua cho một căn phúc sắc bạch giang đúng không tại bờ sân chia ca ở nhà thô miếng ca to sẽ đưa môi cô do chất và chia vô rồi dây tới ăn được rất bằng lúc này vô rằng rồi hôm tại tăng pi pi con đã mua một lỗ đã bên đi vài trong đô pi ấy chân tô đó vài trong ngành kỹ bay xua tha ta bộ nhóm ban từ chùa đồng hoa sai chọc sập cục nơi đại chia bộ đoàn nơi sao ta và ma nội của xa nữa chắc là lớn nhất nơi sao ta mà phay của xa chiến này ta miền lạc tập viên cả đó sẽ chọc còn ta luôn vô làm thầy con sai của cô ta ơi sạ cái đóng này tay sạ cái đóng này bay pi ở nãy vừa ấy toàn ban rồi à vậy để qua ai vừa ban làm vừa xa chắc phải chia bộ đoàn nơi này đã cốt bất rất trái tiếp nè hay nâng cùng riêng cùng hay hay nuôi bò tập bằng ngay anh nâng ngay để con ai vừa អគ្គស្នងការនគរបាលឲ្យប្រាវវិធានការបន្សាប់អធិពលអ្នកមាននិន្នាការប្រឆាំងយោងតាមរបាយការណ៍ប្រជុំប្រចាំឆ្នាំវិរំលៃសភាពការសន្និសុខការវិថ្ងៃម៉ាសមិញអគ្គស្នងការនគរបាលជាតិបានលើកឡើងថាប្រមួយខែកន្លងទៅនៅតែរក្សាបានសន្តិភាពឯករាជ្យអធិបតីភាពបូរណភាពទឹកដីទប់ស្កាត់និងបញ្ជាបាននៅអំពើភេរវកម្មនៅឧក្រិដ្ឋកម្មឆ្លងដែននៅបានទប់ស្កាត់អ្នកប្រាវប្រមដាសង្គមមួយចំនួន ដោយចររដ្ឋាភិបាលដែលសរសេរថាជាពួកអាមិត្តរបាយការណ៍ដដែលលើកឡើងថាសម្រាប់បញ្ហាសន្តិសុខនៅឆ្នាំទី2មន្ត្រីជំនាញគ្រប់នយោបាយរួមទាំងស្នងការនគរបាលរាជធានីភ្នំពេញត្រូវពង្រឹងវិធានការជំនាញគ្រប់គ្រងនិងក្តាប់ព័ត៌មានគ្រប់សភាពការនៃអង្គការសង្គមស៊ីវិលពិសេសក្រុមដែលមាននេការប្រឆាំងទាំងក្នុងនិងក្រៅប្រទេស សម្ដៅរយឃើញនឹងប្រើប្រាវវិធានការបន្សាប់អធិបុលឬលុបចោលអបាយកលញុះញង់បបាក់សាមគ្គីភាពប្រជាជាតិការប៉ុនប៉ងបង្កអាសេភាពសង្គមនិងបង្កើតឲ្យមានភាពច្របូកច្របល់ផ្នែកនយោបាយគ្រប់រូបភាព អ្នកនាំពាក្យសមាគមអន្តរជាតិលោកសំចន្ទគីបានស្វាគមន៍នឹងវិធានការនេះសម្រាប់អ្នកប្រើប្រាស់បណ្ដាញសង្គមដែលគ្មានក្រមសីលធម៌និងគ្មានវិជ្ជាជីវៈ ប៉ុន្តែលោកដាកាសង្ស័យថាវិធានការនេះអាចគំរាមកំហែងដល់សិទ្ធិសេរីភាពបញ្ចេញមតិច្រើនជាង សូមងាកមកចាប់អារម្មណ៍ព័ត៌មានអន្តរជាតិវិញក្រុមប្រតិកម្មសហភាពអឺរ៉ុបរំលាយពីការកើនឡើងការអភិរក្សនិយមរបស់បណ្ដាប្រទេសជឿនលឿន ក្រុមប្រទេសប្រជាកម្មរបស់សហភាពអឺរ៉ុបហៅកថា EU បានរំលឹកអំពីការកើនឡើងនៃការអភិរក្សនិយមនៅក្នុងបណ្ដាប្រទេសជឿនលឿនដែលលើកឡើងថាវាគឺជាការមើលឃើញខ្លីហើយចុងក្រោយគឺខ្លួនឯងទៅវិញនេះបញ្ជាក់តាមការចុះផ្សាយពីព័ត៌មានសិនហួរនៅថ្ងៃនេះ
នៅក្នុងរបាយការណ៍បានដឹងថារបាយការណ៍របស់ កំពុងតែព្យាយាមបើកទទួលបានផលប្រយោជន៍ក្រៅផ្លូវការដល់បង្កើនឧបសគ្គថ្មីៗសម្រាប់អាជីវកម្មដែលកំពុងស្វែងរកការផ្តល់នៅជំរឿសនិងសេវាកម្មដល់អតិថិជន អ៊ីស្រាអែលនិងសូដានីចាប់ផ្តើមជួបវិបត្តិការទូតបន្តពីមានការវិប្រហារសន្តិសុខមួយរូបដែលមានជាប់ពាក់ព័ន្ធក្នុងការវិប្រហារមួយនៅស្ថានទូតអ៊ីស្រាអែលក្នុងទីក្រុងអាម៉ាន់ប្រទេសសូដានីកាលពីចុងសប្តាហ៍នេះមិនត្រូវបានអនុញ្ញាតឲ្យចេញពីទឹកដីសូដានីទេហើយនេះគឺកំពុងតែធ្វើឲ្យការមានវិបត្តិការទូតកាលឡើងរវាងប្រទេសទាំងពីរ យោងតាមប្រភពព័ត៌មានពីUPI ឲ្យដឹងថាប្រទេសសូដានីមិនអនុញ្ញាតឲ្យសន្តិសុខនោះចាកចេញក្រៅប្រទេសហើយអ៊ីស្រាអែលបានធ្វើការបង្ខំបង្ខំរបស់ខ្លួននេះទុកនៅក្នុងបរិវេណស្ថានទូតនិងនាយកថាក្រុមច្បាប់នៃអនុសញ្ញាវីយ៉ែនឆ្នាំ1960សន្តិសុខរូបនេះមានអភ័យឯកសិទ្ធរួចផុតពីការឃុំឃ្លួននិងការស៊ើបអង្កេត សូមជម្រាបថាកាលពីថ្ងៃអាទិត្យសប្តាហ៍កន្លងទៅនេះសន្តិសុខស្ថានទូតអ៊ីស្រាអែលក្នុងប្រទេសសូដានីមួយរូបនោះបានទទួលរងការវាយប្រហារពីជនជាតិសូដានីម្នាក់ដែលចូលទៅដំឡើងគ្រឿងសង្ហារឹមក្នុងស្ថានទូតនិងត្រូវបានបាញ់សម្លាប់ភ្លាមៗនៅនចកន្លែងកើតហេតុ កូរ៉េខាងត្បូងប្រងជើងការចំពោះការបាញ់ធ្វើតេស្តមីស៊ីលរបស់របបដឹកការកូរ៉េខាងជើងប្រភពព័ត៌មានពីកងកម្លាំងយោធាប្រទេសកូរ៉េខាងត្បូងបាននិយាយថាខ្លួនកំពុងឃ្លាំមើលសកម្មភាពនៃការធ្វើតេស្តមីស៊ីលរបស់ប្រទេសផ្ដាច់ការកូរ៉េខាងជើងនៅក្នុងកិច្ចសហប្រតិបត្តិការជាមួយសម្ព័ន្ធមិត្តអាមេរិកនេះបញ្ជាក់តាមសារព័ត៌មានយន្តហត្ថនៅថ្ងៃនេះ បើតាមការស្រង់សម្ដីពីមន្ត្រីការពារជាតិអាមេរិកមួយរូបដែលសូមឲ្យមកចេញឈ្មោះប្រាប់សារព័ត៌មាន CNN ថាប្រទេសកូរ៉េខាងជើងកំពុងត្រៀមរៀបចំការបាញ់សារបងមីស៊ីលមួយផ្សេងទៀតបើទោះបីជាខ្លួនដឹងថាបានរំលោភលើតុលាការអន្តរជាតិនិងដំណោះស្រាយរបស់អង្គការសហប្រជាជាតិ មន្ត្រីរូបនេះត្រូវបានដកស្រង់សម្ដីដោយលើកឡើងដល់ប្រព័ន្ធផ្សព្វផ្សាយថារថយន្តដឹកជញ្ជូនដែលដឹកឧបករណ៍សម្រាប់ការបាញ់មីស៊ីលប្លង់ឆ្លងទ្វីប ICBM ត្រូវបានមើលឃើញថាបានទៅដល់ទីក្រុងដែលត្រៀមនឹងបាញ់នៅប្រទេសកូរ៉េទៅហើយដែលរថយន្តនេះត្រូវបានគេសង្ស័យថាជាសកម្មភាពរៀបចំសម្រាប់ការធ្វើតេស្តយ៉ាងពិតប្រាកដមួយ ចាសសម្រាប់ព័ត៌មានជាតិព័ត៌មានអន្តរជាតិពេលនេះបានឈានចូលមកដល់ទីបញ្ចប់ហើយខ្ញុំសូមអរគុណសូមជម្រាបលាបាទលោកអ្នកនាងមានអ្នកស្ដាប់ជាទីគោរពរាប់អានច្បាស់ពុំមានអ្វីនឹងរាយការណ៍ជូនទេបើថ្ងៃច័ន្ទម្សិលមិញនេះវាទឹកពេញវាលពេញអីទៅច្បាស់មានតែដល់កាយលូកាយអីបងអូទឹកប៉ុណ្ណឹងទេបាទដល់វាស្រកចាញ់ពីសំដីរបស់យើងកុំឲ្យវារលួយ ហើយក្រោមពីនោះដូចជីម៉ៅត្រូវសាត់អីវាហើយចូលភ្នែកហ្នឹងដូចក៏ជីភ្នែកទៅសូមសម្រាប់បាទសម្រាប់គោរពឆ្នាំរៃជួយដាក់ជួយទៅសាត់នេះទេគឺថាលោកយកទឹកអំបិលកលិចភ្នែកហើយដាក់ទឹកនៅទៅតែឃើញមានជើងមានអីវាយ៉ាងម៉េចទេបាទក៏ឲ្យសម្រាប់ទៅបាទ ไอ้การเงียบบอกอยู่บ้านเมียนแต่พนังเตะให้นึงชุ่มเขียวเราอยู่ห้องแต่กระดาษไงได้บ้านมาจมเตียนการไตไปตู้ประเมียนการเงียบไว้เตะตึกจระไม่เพลียงได้ซ้ำถือกามันกาดมาจมใบแต่จึงเรียกสมาร์ทก็จึงเรียกมันกาดได้มาเมื่อไหร่มันเมียนเพลียงเตะปันแต่ตึกเมียนเลยแต่ซ้ำบ้าน ฉน้ำนี้เปลี่ยนจานอุสมปันแต่เวียพอลอคือสันได้บ่อยเยอะมีเต้าบานตะทัวตึกตัวไอเต้าหอยก็คนไรคราเวียลิกเขมาดก็ได้กายลูกไอปังโฮเวจังเต้าดำใบเอาเวียจับสระก็มาเวียงอเปรุลุยมาเมียนใจไรเด็ดขาดไอปนังตีก็ต่อตอนนี้ก็ส่งเตียวเนื้อรุ่งเนี้ยช่วยกันเลยเอาตื่นเตียงยมพอมาเมียนเพียงมอรุปุยปุยนะ มันแต่ยมบาดเวียมันจะมีการก่อคราวซ้อนดัชชาแต่เนื่องแต่ปีเนี้ยเปลี่ยนเยอะเตะทมประมวยบรรทุกผมเปิดบรรทุกนั่งเตะใบผมใบบรรทุกทมนั่งบรรทุกเตะมาจำในคางที่จีเมาก็ตะนาวายโรงแรงกระซ่าเลยนอกมาเคยจะเวียสัด สอบได้บรรลุในเชิงมอสมาตยอมาสมัยนี้ก็ตืบหนึ่งจูนเพียวมันเนี่ยปี
misery máu nằm bay vào mưa bay cột bay dương lúc các bạn thay lập thay bên đòi đi đi mà ta được cái này các bạn có sống kiểu như này sống lúc này chui mình còn ta tự kế chui ọc thông không trố bằng một việc tiến lúc này nam còn bằng cục mà bọn bay rối có sống bị tha rừng rực bằng việc rồi dương nâng chặt với spiên hỡi các bạn ta riêng ta kết liền riệp thì kết liền bạc riệp tài năng hào kỳ hào ai mộc hồi chi cai bồn ấy tới liền bạc mình đang từ mạch tì bạc từ ta liền ấy từ mình kết từ bị chuồn hoạt năng chi ca đã lũ mình men xong spiên đề bạc cứ đã lũ lũ nước thông mà châm hồ pi lũ pi đâu mà kêu ấy vừa dặn năng cứ sẽ là trong kêu ấy nhưng đã lũ mà ai xôm luôn đấy người ta chui tầm lúc bùm rong rừng spiên đi phóng cứ trao ca lùi bầm bì bón đàm bay nâng đã bia chọc tức nông sẵn bà lại nâng chạp hãy có nâng lúc ấy lúc ấy đã thấm hò đây thường hòn trao ca lùi bầm bì bón bà hãy xong lùng để chui ở thông công thró bà lùng để mình chui thế nhưng có đó lùi bì mà bón bay rồi đứng đó tình trạng thơ đó thử tệ đó chua cơ lý đó ni đó nó tớ về hoặc tàu hai và khởi ta về khởi trong là sao tịch tu sử dụng đó nó còn trô từ từ bằng ta lại tự tại lưới một bàn phóng mà cái mát còn ở tí ní có nâng không cắt tu sạp chanh cái môi bà bỏ xa cùng hãy chạy sang là thôn ai mình bà lưu giả cùng hay có tình mẫu tình ha hay mình tham luôn ai ra bị lũ nữa để tình mẫu chủ động thông control mình thấy mình tuổi nó có tạo thể pra và cả luôn ai chẳng ngon mà nằm bấy thưa ơi xã cùng một vài dương nâng thưa đồng nở từ một mà đem đi xong còn lệ mưa chùi bình thường to khía thì pro tha xã cùng mười muối mình ai nâng đã lùi mà đòn tàu hỏi có sạch bát tử thì rồi lui đạm đòn tới giờ tập ra cao cho lui mình to là tiết cái gì mày mà để đi sổ người ta chui cái lấy bè bót nhà mình kia cái tiền một chui còn trố mình to từ tiệt bom xôm ở quân xôm chụp đẹp lý chụp bá đầu xương và thiên sa cùng bệnh cố để ca chuẩn sắp đi bởi ông cố cầm rào lán rọt nọt khỏi ná xa rọt Amerika.